OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំចង់មកបង្ហាញទាក់ទងជាមួយនឹងតែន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  Shiseido Foundation និយាយរួមទៅប្រភេទ Shiseido Foundation នេះគឺមានច្រើនពណ៌ខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយវាគឺជាប្រភេទ Skin Glow នេះអ្នកទាំងអស់គ្នាមើលមុខខ្ញុំលាបហើយនិយាយរួមទៅគឺលាបដូចអត់លាបចឹងនិយាយរួមទៅម៉ត់ចូលមុខគឺម៉ត់ខៃតែម្ដងហើយគឺសម្បុរដៃរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាខ្ញុំឲ្យមើលសម្បុរដៃអានេះពីរចឹងណាហើយចាំមើលចាំមើលខ្ញុំលាបទាំងពីរហ្នឹងលាបមើលលាបលើខ្នងដៃខ្ញុំឲ្យមើលអានេះគេថាមុននឹងប្រើគេឲ្យកឡុកបន្តិចចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងយើងដាក់វាបន្តិចមកអញ្ចឹងខ្ញុំដាក់លើដៃអញ្ចឹងហើយឥឡូវខ្ញុំញីនឹងដៃឲ្យអ្នកទាំងអស់គ្នាមើលនិយាយរួមទៅអ្នកទាំងអស់គ្នាឲ្យឡើងសឹងថាគាត់ថាដាក់ចូលស្បែកហើយវាឡើង glass skin ហ្មងឃើញអត់អ្នកទាំងអស់គ្នានិយាយរួមទៅមើលអត់ដឹងទេលក្ខណៈថាវាឡើងសឹងថាដូចស្បែករបស់យើងហ្នឹងអ្នកទាំងអស់គ្នានេះឃើញអត់អានេះបើសិនលាបមករៀមដៃទៀតណាគឺមើលអត់ចង់ដឹងហ្មងឃើញអត់នេះអ្នកទាំងអស់គ្នាឃើញអត់និយាយរួមទៅវាមានអារម្មណ៍ថាវាខុសគ្នា លាបលើមុខបងមកលាបលើមុខបងមកចង់ចង់ដឹងលាបលើមុខបងមកមិនលាបមក ឥឡូវឥឡូវខ្ញុំតេស្តលើមុខគាត់ឲ្យមើល តេស្តលើមុខបងអ ចាំបន្តិចណាអ្នកនរគ្នា មកសក់វាចូលភ្នែកវិញអ្នកនរអើតេស្តលាបអើលឿន ចាំបន្តិចចាំបន្តិចឥឡូវឥឡូវពណ៌ពណ៌នេះពណ៌លឿងណាអ្នកនរគ្នា មុខអញទៅយ៉ាងណាបើមិនแล้ว អ្នកនរគ្នាចាំបន្តិច Oh my god វ៉ាវ ចាំបន្តិចបិទភ្នែកចាំបន្តិចណាឃើញអត់ឃើញអត់លងម៉ត់ អីយ៉ាមិនជាថ្ងៃណាស្អាតអូខេមែនតាថ្ងៃណា brown នេះ អឺឃើញអត់ អែម ឃើញអែមអត់និយាយរួមមកនេះនេះមុខខ្ញុំលាបផ្ទាល់ហើយអាកន្លែងដៃមិញណាអ្នកនរគ្នាអុយនេះខ្ញុំឃើញអត់ហឹមអ្នកនរគ្នាសឹងថាអត់ជឿខ្ញុំខ្ញុំសឹងតែអត់ជឿហ្មងថាវាល្អដល់ថ្នាក់ហ្នឹងអ្នកនរគ្នាមើលឡើងសឹងឡើងដូចថាយើងទៅអប់ម្រាមដៃធ្វើដៃធ្វើអីចឹងអ្នកនរគ្នាឥឡូវខ្ញុំលាបលើម្រាមដៃទៀតណាអ្នកនរគ្នាហឹមឥឡូវខ្ញុំលាបលើម្រាមដៃចឹងទៀតណាហើយខ្ញុំឲ្យមើលវ៉ាវអ្នកនរគ្នាដែរឃើញអត់អានេះអាអានេះខ្ញុំលាបប៉ុណ្្នឹងទេណាហើយអានេះអត់ទេឃើញអត់ឃើញខាងនេះខាងនេះអត់អ្នកនរគ្នាគឺវា smooth ខ្លាំងមែនទែនហ្មងខ្ញុំនិយាយអត់ត្រូវទេឃើញអត់វ៉ាវអ្នកនរគ្នាអើយណាហើយអត់មានកក់សព្រីសព្រុសប្រទេសបតាណាគឺអត់មានហ្មងហើយមើលមុខខ្ញុំឃើញអត់ឡើងម៉ត់ហ្មង